អរ៉ៃចង់បានអីប្រាប់គេបងដោះបងឯងទិញអស់ពីហើយបងហ្នឹងអរ៉ៃលោមើលអើយបងក្លោបងឯងគួរឲ្យស្រឡាញ់មែនអូនសំខាន់មួយមើលអរ៉ៃស្រឡាញ់បងហ្នឹងមិនខុសទេអាឡូអរ៉ៃចង់បានទេឥឡូវក្នុងខាហ្នឹងណែចង់បានបងទិញឲ្យទាំងអស់កបបនេះស្អាតបងស្អាតឲ្យប៉ុណ្ណឹងចង់បងនាំទៅទិញនៅហាងរ៉ានេតា collection ហ្នឹងគេឲ្យស្អាតស្អាតឲ្យតម្លៃសមរម្យទៀតបងប្រាប់បើបងក្រក់ដូចឯងពាក់ទៅនិយាយថាវាស្អាតដូចសុខសីចឹងអាកូនច្រើនទេបងណែបាននាំអូនមកទិញអីហ្នឹងកាក់លុយទេអានេះតែស្គាល់គ្នាបាន2បងផងបងឯងស្រឡាញ់បងឲ្យយូរទៀតបងទិញរត់ក្រោះអូនឯងជីដល់លេងបងបងឯងមើលសាច់ឈាមបងមិនក្រទេក្រតែម៉ៅបងតាបងឯងបានបើធ្វើសង្សារបងធានាថាបងរស់ស្រួលដូចយកប្តីអាមេរិកចឹងហើយញ៉ាំទៅហាននេះបងស្រឡាញ់តែណៃមួយអើយអៀនណាបងខ្លោបងឯងសន្យាមួយអូនមកពេលស្រឡាញ់គ្នាមួយអូនខំលួចមានស្រីអូយបងមិនលួចមានស្រីទេទៅពេលបងមានចាំបងប្រាប់បងឯងបងឯងខូចបងឯងមកនៅព្រមខូចមកនៅស្រីមិនស្រឡាញ់ហាមអត់អឺទៅចុកហាមអូយឈួយខ្លួនបងឯងណាអត់ដឹងគេអៀនទេយ៉ាប់បងខឹបចុយយ៉ាលើបយូរអេក្រាប់ញ៉ាក់ក៏ស្រឡាញ់អូនដែរណែបងខ្លោយើងស្រឡាញ់គ្នាជាង5ខែបងឯងចង់តិចអីអូនណាបងបងនាំទៅហើយតាអុយបងឯងចង់តិចអីអូនមានតិចស្អីនាំបងឯងទៅតិចសៀងយកមកទុកស៊ីហ្នឹងហើយសៀងគេណាគេណាស៊ីសៀងដែរមានសៀងស៊ីសំណាងឯងសង្សារចាស់បងមុនស៊ីតាមអំបិលមកហ្នឹងហើយកាស្គាល់គ្នាដបងបងឯងលក់វ៉ាលក់ទៀនលក់ទៀះយកលុយប៉ាបងឯងឥឡូវស្គាល់គ្នាយូរស៊ីសៀងនោះណាគេបងទៅតិចសៀងក៏ផ្លែបងមានចរិតល្អពីកំណាត់ឲ្យទៅអត់លុយឃ្លានតាមីហើយនឹងសៀងតែបងខ្លោយចាប់គ្នាធ្វើដល់ហ្នឹងចាប់ធ្វើអីកាលដបងយើងតិចអីខ្ញុំខ្លះអើព្រោះតិចឲ្យច្រើនហ្នឹងឯងបានលះហាមរាល់សប្ដាហ៍នេះមិនបងឯងដែរចឹងទេអូនទីអីឲ្យដឹងបងឯងថាគ្រួសារបងឯងមានបងណាបាទឥឡូវរកតែលុយតិចមីស៊ីមិនចាំបានអេចាំបងឥឡូវវាខ្លោធ្វើម៉េចហើយមិនក៏បងឯងនឹងមិនទៅរកស៊ីចាំចាំឃើញរកស៊ីបាយរកឲ្យទៅមិនទេរកស៊ីបាយទេឲ្យទៅរកលុយទៅអូនចាយយល់ទេហើយចាំមិនក៏មករកចាយខ្លួនឯងចាំសុំតែលុយហ្នឹងបងនឹងអូនឯងមែនហើយប្រចាំរៃបានតែស្វីតាដបងដបងមែនអូយឥឡូវចុកខឹងបងដល់បងឯងទៅទិញកៅអៅនៅហាងរ៉ាដេតា collection អុយបងឯងនិយាយមែនណាមែនណានោះនឹងកៅអៅស្អាតតម្លៃសមរម្យចាំបងទិញឲ្យមកចាំសិនតាហ៊ានមកដល់ណាអត់ទេខ្ញុំមិនត្រូវឲ្យបងឯងយ៉ាត្រូវប្រាប់ឲ្យធ្វើវត្តមែនហាងលក់សម្លៀកបំពាក់រ៉ាដេតា collection មានលក់សម្លៀកបំពាក់ទំនើបទំនើបទាន់សម័យនិងផេកម៉ាក់សាក់សាក់រ៉ាដេតា collection សូមចុច like page ដើម្បីទទួលបានការបង្ហាញម៉ូដសម្លៀកបំពាក់ថ្មីៗប្រចាំថ្ងៃឬទំនាក់ទំនងទូរស័ព្ទលេខ011-098-067-9872និង98អើយសើក្រវ៉ាអើយឲ្យផ្កាវល់ផោបើអូនបានបងបើអូនបានផងអេអេអានេះគេផកអ្វីអញអាយមើលដាប់អូអញអេអេចុះវាស្អីហ្អាយទៀតអាខ្លោខ្ញុំសោកចិត្តទេវារឹកអាបាកាច់ហ្អាយប្រាប់អាយមើលអាមួយនៅចង់ធ្វើមកអ្វីខ្ញុំគ្មានធ្វើអីវាផងវាបណ្ដាលាយកគេបាធ្វើអីវាទេខ្ញុំចៃមែនវាអ្វីខ្ញុំតែនៅសុកសុកគេអ្វីទេអាខ្ញុំចៃមែនហើយខ្ញុំគ្មានធ្វើអីវាទេពេលខ្ញុំដើរដើរខ្ញុំគាត់តែឃើញវាហើយខ្ញុំហក់កាត់ពីបថៅឲ្យទក់វាពីជើងសោះវាខឹងខ្ញុំដែរអ្វីមើលហាថាបើអ្វីជួយគិតមើលបើវាសោះអត់ខ្ញុំគាត់តែកាប់វាតិចតួចចម្លែកវាសោះវាខឹងខ្ញុំដែរចាឡោះមួយដឹងបីអីខ្ញុំមានដឹកខ្ញុំកាប់លេខពីបថៅឥឡូវវាដឹកក្រែតបានហើយខ្ញុំគាត់តែកាប់វាប៉ុណ្ណឹងសោះវាវាយយកមកដែរអ្វីមើលហើយវាវាយហែងត្រូវកន្លែងណាហើយប្រាប់អាចមើលវាចាយចាំមកដែរចង់កាប់ពេះគ្រូទេឈឺអីក្រវ៉ាស្អីគេរីគាត់តែខូតអាចកាប់លេខពីបថៅសោះហៀបវាយគាត់អាចវិញហែបាទខ្លួនហែទៅវាឯងបាទប្រាប់បែវាប្រៅកូនវាចេញម្ដងមិនក៏បញ្ជាក់បាទគាត់តែខូតអាចកាប់លេខពីបីបថៅរាប់អានបណ្ដសោះហើយក៏វាយគាត់អាចវិញដែរវាចាយចាំមកដែរវិញឈឺអូធំសរកូនចាប់អាចទៅជួបបែអូវាបាទចាំគេអូចាំគេចូលអូក្រវ៉ាខ្មៃរំអួយគាត់តែខូតអាចកាប់ពីបថៅសោះដេកពេតដែរចេញវ៉ាឯងឈឺបាទចាក់ទៀតអូចាក់ទៀតចេញវ៉ាបាទរ៉ាវាយគូរអាយចេញមកថ្លាវាយដុសស្លាប់ហើយវាហ៊ានវាយគូរអាយយើងហ៎គូរអាយឲ្យស្រ័យស្វាកញ្ចក់ជើងមិនបានពួកអាយមកវាយវាវាគាត់តែកាប់អាយពីបថៅសោះហេចេញមកចេញមកមើលហេចេញមកវាបដោទៀតទេមិនសួរវាតាបានហើយហ្នឹងហើយពីវាតាវាវានៅពេលបើបានលឺសំឡេងអាជើងហើយចេញមកសុំទោសគូរអាយអាខ្លោអាចាប់អាយនៅអង្គុយចាំនៅនេះអត់តាខ្ញុំសុំចិត្តទេអូគូរអាយអាខ្លោអាចស្រ័យពេកបេះដូងគុំតាបានវាតើដល់លួចវត្តគេតើបច្ចាំវាម្ដងឥឡូវគុំបែរវាមកអូខ្ញុំខឹងមកគុំមកអើយដាក់អូថ្ងៃអារ៉ៃប៉ណ្ណឹងបារ៉ៃអាខ្លោតើតែអវរោគចាស់ដំណឹងល្អពីអីទូក៏អាចនៅជម្រះបញ្ជីជាមួយវាចេញថ្ងៃហ្នឹងបើអាចមិនស្លាប់ក៏អាចពិការដែរចឹងទៅតាមមុនណាអូអើ
តបុតរោចូលមកហើយលួចបបែវាមួយហ្មងអូយីអាស្អីគេនេះអាចធ្វើចោលឯងទូឯងអ្នកលួចតបុតរោហ្នឹងហើយហ្នឹងហើយទៅហើយណៅអូលួចបានអូខ្ញុំដាំទឹកចាប់អាចធ្វើដល់អូហើយអាចបែតភ្លឺទេហើយចេះលួចក្រោយឯងតើអើហើយអត់ឃើញចាស់ដល់អឺអត់មានអាណារោលួចមួយហ្មងសកាត់ជ្រាបហ៎សុសុអេសាកែវាយកូនអាយអាយបើវាយអាយសងសឹកមិនបាត់អាយលួចបបែអាយទៀតអាចប្រាប់កផ្លើបើអាចើទុកអាចើផ្លើប្រែអាយកូរ៉ាខ្លួនអាយតែទៅបដៃផងវាយវាស្រីបើទៅកូនអាយបបែរ៉ាសៀបបែអាយពឹកលួចមិនដឹងអាយអាចបដៃចេះលួចរបស់អាដាទេតែលើកនេះវាខឹងពេកយ៉ារ៉ាសៀមយ៉ាយ៉ាយ៉ាអ៊ីរត់លឿនបបែអេអេតាមនេះតាមនេះតាមនេះតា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 អេអេលឿនបបែចាំអាយផងលោកវីអេឡិចត្រូនិកមានលក់ម៉ាស៊ីនផ្ដាច់បារីប្រើប្រាស់ចំហាយតែគុណភាពខ្ពស់កម្លាំងខ្លាំងផ្សាយមកកប់តម្លៃចាប់ពី15ដុល្លារឡើងទៅនិងមានច្រើនជុតដែលអាចជ្រើសរើសបានសូមទំនាក់ទំនងទូរស័ព្ទលេខ010 99 933 899ឬអាចទំនាក់ទំនងផ្ទាល់ទៅកាន់ Facebook Page លោកវីអេឡិចត្រូនិកអូនឯងធ្វើអីធ្វើទៅឲ្យតាពូបងសុខចិត្តយល់ទេព្រោះថ្ងៃហ្នឹងថ្ងៃខុកបំណាត់របស់គាត់គាត់មានម៉ាយអត់មានប្រពន្ធចិត្ត2លានឆ្នាំហើយអើនិយាយត្រូវគេឲ្យយ៉ាងម៉ែណៅអូនឯងកំភៃរឿងលុយឲ្យតែធ្វើឲ្យពូបងសុខចិត្តដែរទៀតប្រហែលលានឡាងបងឲ្យដែរចាំមកដល់សុំទៀនយកលុយអូនឯងបើអូនឯងមានកំដរអូនឯងរត់តាមអ៊ូបងអនាគតអូនឯងភ្លឺស្វាយដូចពូបែកចឹងមកប្រាប់ទៅហើយសួយអាចមានសម្ដាកបាដល់សុំទៀនទៅអ៊ូបងទៀតឲ្យឲ្យឲ្យត្រូវកែខ្ញុំអាចរត់នៅម្នាក់ឯងបានឡរ៉េរីអូនឯងធ្វើមិនក្តោយឲ្យតែពូបងសុខចិត្តអូខេណាចាអូនឯងពូអើយពូអូអូវាយបើបើអីគេរីឲ្យមើលតាអីបាយផ្នែកខ្វះហ្នឹងរីករាយថ្ងៃកំណើត Happy Birthday to you រែអូអាគេនេះយកកដោឲ្យអូអាយអូអឺអើយាយលីមែនមានតាពីរនេះឯងរីចាំគុកកំណត់អាយអេឲ្យផ្លេចមិនបានពួកឯងជាអ្នកមានគុណណាកុំបានពួកឯងចាបាទគ្រូសាយក្រោមរងសោះថ្ងៃអឺអរគុណឯងច្រើនដែលដឹងគុណអើមើលបើកដោអញមើលតិចវ៉ាអញចង់ឃើញហ្នឹងនេះលើកទី1ក្នុងឆាកជីវិតអាគេតែកដោអូយគ្មានអីអស់ចាយអូប៉ុណ្្នឹងកាក់លុយនេះអឺហើយចុះឲ្យបានលុយមកពីណាតែកដោអូយតែខ្វះអីរឿងលុយអូអាលុយរឹកលុយយកលក់តែគេណាអូពេលធ្វើគុកកំណត់ឲ្យឯងហើយយើងទៅដេកតាមចាំខ្នល់ទៅហេអាបាក់ខៃអាយកចាស់លក់បាត់ហ៎ថ្ងៃចុះបាត់មកលក់ធ្វើបិចវិញលុយតែកដោគេគុកកំណត់ឲ្យឯងឲ្យមើលនេះកដោប៉ុណ្ណាដីដល់មកឲ្យកដោឆ្នាំនេះទៅនេះថាឲ្យឯងពេញចិត្ត 100% វាតុកតាអូមនុស្សសុតមកអើស្អាតអត់ហ៎បាទសម្រាប់វិញអាបបកកញ្ញាប្រភពលោកក៏បដូរដែរអើហើយចុះស្បែកសអត់ហ៎អើបាទនិយាយពីសាច់វិញសខ្ចីវិញដូចចានប្រគុណចឹងម្ល៉េះចុះមកវាសួរពូបងទៀតហ្នឹងហើយមិនដែរប៉ុណ្ណឹងអែវិញជោបអញស្ទាបមើលសិនមើលដៃនរណាដៃអីយ៉ាអូយទុនអញគ្មានអីអរគុណបងអាយទេអញមានតែជូនពរឲ្យអាយទាំងពីរហ្នឹងមានបញ្ញាមោះមុតដោយគ្រូគណិតមានសម្រស់ស្អាតប៉ិតដោយម៉ៃសគុណបើឲ្យសម្រស់ស្អាតនេះម៉ៃសគុណឲ្យខ្ញុំចង់បានទេខ្ញុំចិត្តដល់អាក្រក់ដូចសំថ្កែវិញក៏បានតែអាយត្រូវចិត្តថែអូអានេះរបស់ល្អមិនគេរកបានទេណាខ្ញុំលក់ផ្ទះលក់អីអលីងហើយដើម្បីក្តីសុខអូអើពួកអាយពីរហ្នឹងយល់ចិត្តអញណាគ្រូកំណត់អញអាវាយទិញកាដូទិញនំខេកមក surprise អីទេជូនតែស្រីមួយមកអូខេវ៉ាវស្អាតម៉េះរៀងឲ្យក៏ត្រេតត្រេតដូចមន់ចែកាពេះគ្រូដូចខែពេញបរមីកប់ស្រីរីរីណែណែពូអ្ហាមិនដែរប៉ុន្តែស្អាតទេយំតានីអូបើសម្រាប់ឲ្យស្អាតជាងគេទូចាំពិភពលោកអើឲ្យមើលតាស្វាអ្ហ៎អញ្ចឹងអើយហាប់ពីស្អាតណាស់នេះបើសក់វិញយកប្រាប់ឲ្យឯងស្អាតដូចឬអាស្អីអញ្ចឹងបើថាព្រែកមុតប្រហែលយកមករស់ស្អីស្អាតមួយឲ្យឯងបាត់ណាយកបាច់រួយយកទៅបោកខ្លួនឲ្យងាប់ក្បាលនេះយកប្រាប់ឲ្យអឺអញអរគុណណាដែលបានជូនកដោមហិមាថ្ងៃខុកកំណើតឲ្យរស់គាត់ថាបានល្អដូចយកទៅទៀតសុខចិត្តលក់ផ្ទះដើម្បីស្រីឲ្យឯងអើឲ្យបញ្ជួរឲ្យសាក់ស្ទៀបមើលមើលសាច់ទុលាមើលឲ្យដូចសម្លៃហើយសាច់មុខវិញអាមាត់ខៃដូចស្បែកនិគក់អើឲ្យអស់ទៅឲ្យតែបានប៉ុណ្្នឹងអើឲ្យក៏ភ័យទៅខ្ញុំតានីឲ្យឥឡូវឲ្យស្អាតសម្លៃទៀតឲ្យស្រឡាញ់បានហានីហានីទៀតអូកប់សេរីមានជាតិណែពូអារបស់ខ្ញុំរកឲ្យពូមិនចេះអន់ទេអើអញដឹងអប់អប់អូជួយជួយពោឲ្យពូឯងទាំងពីរមានអាយុវណ្ណៈសុខៈពលៈកបីឃ្លៀងឃ្លាតឡើយអញតែប៉ុណ្្នេះរស់បាន50ឆ្នាំទៀតមើលមើលអញរកលុយឲ្យលុយធីបឲ្យណែពូខ្ញុំចិត្តបានណានៅមួយគាត់ទៅមិនខុសទេខ្ញុំប្រាប់អត់ទេយកមក10000ដុល្លារចែកគ្នាចាយឲ្យបើឲ្យបើអឺអ្ហ៎ឯងឃើញលុយហ៎មិនក្រទេណាពូបងអ្នកមានមហាសេដ្ឋីហេព្រមធ្វើប្រពន្ធឪបងទៅការឲ្យបានដល់សុំទៀតពីអ្នកគាត់ចឹ
េយោអេអេអេសបាយចិត្តទេសបាយចិត្តទេពូនោះហ្នឹងពួកឯងអញឡើងទៅបើកដោសិនអឺអរគុណច្រើនណាពីរនាក់ដែលឲ្យកដោអាថ្ងៃខុសកំដៅដល់មានន័យរីរេថ្ងៃកំដៅជូតពោះឲ្យជួយវិញអូចាំឆ្នាំក្រោយពួកខ្ញុំជាក់លុយគ្នារំបីដល់ឲ្យពួកឯងមួយទៀត Happy birthday to you Happy birthday to you រីករាយថ្ងៃបុណ្យសពដើម្បីទទួលបានរាល់វីដេអូថ្មីថ្មីហើយមុនគេសូមអ្នកទាំងអស់គ្នាចុច like page បន្ទាប់មកសូមចុច piece follow វិញរួចជ្រើសរើសយកពាក្យថា see first រាល់វីដេអូរបស់ខ្ញុំនឹងស្ទុះចូលក្នុងទូរស័ព្ទដៃរបស់បងប្អូនមុនគេសូមអរគុណសូមជម្រាបសួរចា៎អញធ្វើខ្លួនរាល់ថ្ងៃណាប្តីមិនចង់ស្រឡាញ់ណាអញឆ្កល់មកពីអីពួកអញដឹងផាត់មកសៅយកស្អាតតាទេលោកអើយមុខដេកឯនេះទោះផាត់អស់មកតោនឹងក៏រកកន្លែងស្អាតឃើញហ៎ឯងចេះយកអាការពិតមកនិយាយលេងហ៎ឯងកំចាំងមើលនិយាយអញស្អាតប៉ុណ្ណឹងដែរអាការនៅក្មេងប្រុសប្រុសតាមស្រឡាញ់អញពេញភូមិហ៎ដឹងស្រឡាញ់កន្លែងណាចូលទេបើខ្ញុំឃើញមុខឯងចង់ខ្លាចឯងមិននេះកំតន់អាមើលនិយាយឆ្កែចាំខ្ញុំនិយាយរឿងមួយប្រាប់ឯងប្តីឯងអត់ស្រឡាញ់ឯងទេខ្ញុំប្រាប់ឯងទៅវានិយាយត្រូវអីជឿទេអាប្តីឯងនៅមួយគ្នាហ្នឹងមិនដែលឃើញអីផងឯងដឹងទេប្តីឯងលុយមានស្រីអីស្អីប្តីឯងលុយមានស្រីឯងដឹងមកពីណាប្តីឯងស្រឡាញ់ឯងសឹងលេបមិនបានហើយបងនិយាយចឹងហ៎ខ្ញុំឃើញប្តីឯងដូចស្រីហើយគាត់ប្រាប់ខ្ញុំថាឯងច្រឡំកើតទេយប់ឡើងនេះដូចដាក់ពុករហូតម៉ែហើយវានិយាយត្រូវប្តីឯងនិយាយចឹងផងហើយគាត់ប្រាប់ពួកខ្ញុំថារុំឃ្លីឯងនឹងវែងនឹងសក់គាត់ទៀតអីប្តីនិយាយចឹងមែនអាប្រាប់បានច្បាស់មើលអាកាច់យកមកចែកថាបើយ៉ាប្តីមិនឯងដើមដាមិនឯងបបនៅមុខស្រីគាត់អីចឹងមែនអាចាំមើលមកធ្វើការវិញគាត់មកអញហ៎ប្រាប់អញទៀតបាទគាត់ថាស្រីគាត់ហ្នឹងមុខផាត់ម្សៅមិនក៏ស្អាតដែរតែមិនឯងពេលមុខផាត់ម្សៅហើយឲ្យដូចប្រគួយប្តីឯងនិយាយតាមអញនៅមុខស្រីវាចឹងផងហ៎ចាំមើលពេលមកវិញអញចាន់កោដល់ងាប់ប្តីមិនឯងប្រាប់ស្រីគាត់ថាមិនឯងនឹងអត់មានណាឲ្យតែពេលហេវនឹងគេឲ្យឃ្លាកយកមកហិតហើយពួកយកមកបែតចាក់អូយប្តីពួកមិនឯងនឹងឆ្លោះគ្នាទេតែប្តីមិនឯងនិយាយទៀតថាខ្លួនផ្សិតមិនឯងប៉ិនលូទឹកស្អុយដាក់កោពីកំប៉ុងអស់ផងហ្នឹងហើយហ្នឹងហើយគាត់និយាយចឹងគាត់មើលគេមិនឯងបងអញឈឺចាប់បងណាកុំទៅខ្វល់មើលអាប្តីចឹងលេក្បាលចោលទៅទៅត្រូវមកប្តីចឹងចឹងមិនបងខ្ញុំជិះអីវិញខ្ញុំទាត់ដល់គាត់នឹងទាត់ឲ្យជាត់កោទៀតអីនេះអាពីនេះអាជិះអញផាកធ្វើម៉េចប្តីអញនៅស្រឡាញ់អញឲ្យកំលឹកមានស្រីអញពិបាកចិត្តណាជួយប្រាប់អញផងមកគួរធ្វើម៉េចឥឡូវបាក់ប្រាប់ទៀតដល់ឲ្យលុយអមានអញឲ្យនេះឲ្យតែប្តីអញមកស្រឡាញ់អញវិញហើយជួយប្រាប់អញផងមកគួរធ្វើម៉េចពិបាកដែរបាយអីអក្រក់ចឹងជួយផងមកអូនណាធ្វើម៉េចក្បាលនេះកុំឲ្យតែប្តីអ៊ីលុយមានស្រីបើនឹងប្រុសគេស្រឡាញ់រកស្រីស្អាតហើយវិញអីនេះអាទ្រាំយកបានបើឃ្លាកស្អុយជាប្រហុកទៀតមែនណាសំបីតែអញក៏លេបចូលដែរអញដឹងគួរធ្វើម៉េចទេជួយប្រាប់អញផងឯងទៅណាគេប្រាប់ឲ្យទីមើលណែបើបងឯងជួយឯងបានអស់ប្រមាណក៏ឯងមានចំណាយដែរប្រាប់ហើយស៊ីទាំងអស់ទុកឯងតែចេញលុយឲ្យអឺដល់កហើយអញខំធ្វើខ្លួនចង់ងាប់បាននៅប្តីចង់ស្រឡាញ់ទៀតបើតែតែខ្លួនអាវាមើលឃ្លាកស្អុយកោកណាគេទ្របបានបើវាឯងចង់សអលៀបឆ្នាំបៀកចិញ្ចាចអុយ90លៀបអូឯងឆ្នាំលៀបផ្ទះណែនំជូនដោយ FM192 លក់គ្រប់មុខទូថ្លៃបំផុតបងអូនពូមីងយាយតាដែលមានសទ្ធាជ្រះថ្លាសូមកុំភ្លេចមកដាក់ទៀនគ្មានបាយហូបចិត្តមកខាយឲ្យបងអូនរាល់ថ្ងៃយ៉ាប់តាគាវអូរបស់ប្រុសបងបងជួយអ្នកមានបុណ្យអ្នកមានបុណ្យអើយសូមមើលចែកខ្លះមកសូមទៀនអូនណាសូមមក100 200ក៏បានតាមចិត្តប្រាថ្នាបើឲ្យប៉ប៉ាត់ដុល្លារបានបុណ្យច្រើនណាហ៎យក500អូអរគុណច្រើនបងសាធុសាធុសូមឲ្យបងប្រុសមានរូបរាងសង្ហាទៅណាម៉ណាមានបរិវារចាប់ស្រឡៃរកអាគ្រប់គ្រប់គ្នាពូមីងអើយភ្នែកមើលមិនឃើញទេសូមមកមើលមកញ៉ាំបាយមួយអូនោះអ្នកមានបុណ្យមកហើយមិនមានលុយមិនសូមមកមើលមកពួកយកដាច់បាយចិត្ត2បងឯងបើយើសូមមកមើលមកចាំបាយបនអេច្រើនដល់ម៉ែសុំទៀតណាម៉ែច្រើនស្អីប៉ឹងពីឯងកាត់មើលមើលតំដែងទូទាំងប្រទេសឡើងថ្លៃអស់សុំទៀតបើឲ្យឡើងថ្លៃចុះមានម៉ែសុំទៀតឡើងថ្លៃដែរហ៎ហើយវាយលុយយកធ្វើអីហ៎សាំលុយទៅទីសភៅយកទៅរៀនរៀនស្អីទុកចូលការ៉ាអូខេឲ្យបនទូអាកោម៉ែកូនឯងកូនអញឯងធ្វើមិនដល់កុំអាចកាត់រោអាខ្លួនណាកាច់អាពីរអ្នកដឹងមួយថ្ងៃមួយថ្ងៃគោគេពេញភូមិគ្មានធ្វើស្អីទេអញឆ្ងល់អាពីរអ្នកដឹងមិនដឹងកាត់រោអាណាទេមិនចេះប្រាប់ម៉ែអូវាសោះហ្មងហ៎និយាយស្អីវាអាពីរអ្នកដឹងថ្ងៃមុនមកតើផ្ដែងទេអត់ចេះណែកុំបានអាពីរអ្នកតាជួយតែងសាងយកមកដុតចោលកុំអីគ្មានចេះទេពួកវាសិតតែក្មេងល្អតាមានស្អីវាកុំបានវាតារាថ្ងៃជួយលួចបនអញយកទៅលឿងកុំអីបនអញពេញផ្ទះប
្រាប់ទៅហើយអត់ជុលអត់ជុលសោះបងអត់ជុលអាម៉េចអាក្លោវាក្មេងល្អអាថ្ងៃមុនកុំបានវាតាប្រកាសភ្លើងអាយដាប់បាយហើយបងទៀតហ្នឹងម៉េចគេជិះប្រកាសភ្លើងអាញដល់ពេលប្រកាសហើយរត់ទីអាចោលខ្ទេចអាទៅវត្តប្រស្នាអាចឹងអាក្លោវាល្អអញ្ចឹងអាអាយដឹងកលីបងអូនអើយគ្មានលុយបារៀទេសុំមកមើលមកញ៉ាំបាយបងអូនខ្លួនខ្លួនបងឃើញឃើញអ្នកបងប្រុសរូបរាងសខាបងដើរតាសុំមកមើលមកបងអ្នកបងប្រុសចិត្តល្អសម្បល់ខ្មៅស្បែកសសក់វែងក្បាលតងោនបងបងឯងមើលទៅតាក់ទាញកដាប់ដៃខ្លាំងណាស់ឥឡូវនេះអូនសុំមកមើលមកបងអូនខានញ៉ាំបាយចិត្ត2ម៉ោងហើយឥឡូវនេះឃើញខ្លាំងណាស់ដែលខ្លួនឯងសោះស្អាតតែមនុស្សឈួរណាណែបងបងឯងកំធ្វើឈួរឈួរម៉ែអើយបងលុបអរចាជួយទៅបងឈប់ហើយឈប់អាដាសុំទៀតបងប្រុសគេឈប់ហើយឈប់ឈប់វារាឈប់ហើយចាប់រះតងោនអីអាជាអញទៀតអារបស់យោក្រៅខេស្ពានមាន3ប្រម៉ូសិនពិសេសពិសាមួយកេសថែមជូនកន្លះកេសនិងបង្ហូបមួយចានធំដោយមិនគិតថ្លៃបន្ទប់បើបងប្អូនពិសា2កេសថែមជូនមួយកេសនិងបង្ហូប2ចានធំភ្លាមភ្លាមដោយមិនគិតថ្លៃបន្ទប់ដូចគ្នាហាងខារ៉ាអូខេស្ពានថ្មីយើងខ្ញុំថែមជូនបង្ហូបមួយមុខរៀងរាល់ស្រាមួយកេសម្ដងស្រាបៀអង្គើមួយកេស50ដុល្លារស្រាបៀអង្គើដបមួយកេស55ដុល្លារស្រាបៀកម្ពុជានិងស្រាបៀអង្គរមួយកេស55ដុល្លារស្រាបៀ Tiger និងស្រាបៀ Tuberg មួយកេស55ដុល្លារដូចគ្នាអាស័យដ្ឋានស្ពានមាន3 KTV យើងខ្ញុំស្ថិតនៅផ្លូវជិះលេខ3សង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញនៅជាប់គុលស្ពានជ្រោយចង្វាត្រៃខាងលិចសូមទំនាក់ទំនងទូរស័ព្ទលេខ015 010 63 69 99និង088 634ការ៉េ2 Hello Hello សួស្តីសួស្តីអពុបា Hello ចាំណាអូវីហៅអញពូម៉ាអីអាបងឲ្យ10 20ឆ្នាំសោះហៅអាបាណូទួយអញពូរហូតសោះម៉េចអើបែរណាទៅយូរយូរទៅធ្វើឲ្យប្រកាសរកការលក់ណាអ្នកលក់មិននេះមកអ្នកលក់តើឲ្យតើឲ្យតើឲ្យមានអីស៊ីខ្លះគេដឹងអាមានគ្រប់យ៉ាងចង់បានអីកំងដឹងមកអោះតើម៉េចអីចឹងយកកាទៀវខមួយប្រចាំមកអាយម្ដងម៉ែណាមានកាទៀវខមួយរះអូនណាញ៉ៃចុះវិញថាមានគ្រប់យ៉ាងអោះអត់អីទេបាទមានកាទៀវខមួយដាក់បាយឆាពងដៃលើសើចេញមកចានមកចឹងហើយបាច់ភ័យរឿងតម្លៃនេះមកចាន10000ដុល្លារក៏ខ្ញុំហ៊ានស៊ីដែរមើលអង្គរៈខ្ញុំមកកាណាតាខ្ញុំមកផ្លែតផ្លែតែមួយថ្ងៃខ្ញុំឲ្យមកលានដុល្លារខ្ញុំមិនក្រណាតែឥឡូវសុំបាយកកទឹកស៊ីអ៊ូមកចានមកអូយបាយកកថ្លៃហ៎មិនសុំបាយក្តៅវិញតែដាក់ទឹកស៊ីអ៊ូឲ្យច្រើនដាក់តែមកចានបានឲ្យស៊ីគ្នា3នាក់អេតែឯងចេញលុយហ៎អ្នកមិញហ៎ដាក់ច្រើនមកវិញកាត់លុយពីអង្គរៈខ្ញុំហើយធ្វើប៉ាវអាចហ៎ខ្លួនបន្លំហ៎ដើរមកគ្រាយូរហ៎នេះហើយក៏កំរីបបហ៎ហើយធ្វើចេញលុយឲ្យមេម្ដងមើលហ៎ហើយធ្វើអង្គរៈអញយូរហ៎ហើយមិនតែប៉ាវអញស៊ីអីម្ដងទេហើយធ្វើប៉ាវអញស៊ីអីម្ដងមើលអាចដាច់លុយអាលិញនេះហេអូអញបានលុយមកពីណាបើធ្វើអង្គរៈឲ្យមួយឆ្នាំលុយឲ្យគ្មានបាក់លុយអញមករៀលផងប្រើនោះប្រើក្រមាប្រកាច់នេះមួយថ្ងៃដល់តាហាត់នេះសម្រាប់ចិត្តអូនមិនអាចរស់តែគ្មានបងបានទេអូនឆ្លាញ់បងខ្លាំងណាស់អូនឆ្លាញ់តែបងប៉ះនេះទោះមានរឿងអីក៏អូនមិនទៅចោលបងដែរបងសន្យាបងថាឆ្លាញ់អូនរហូតណាចិត្តនេះអូនមិនអាចរស់តែគ្មានបងបានទេអូនដែរខ្លងណាហើយវាស្អីឯងអានប្រើសាច់ប្រើចាស់ស្អីគេនេះអាយស្គូរអីយ៉ារីយូយូទៅតាក់បាយកថាហើយវាស្អីអាបាយក៏កំប្លែងខ្លាំងមកហ្មងអូយខ្ញុំអាចឆាប់ចាស់ចាស់កាយំលេងមួយអិចយំដឹងហ៎ហើយរឿងអីបងយំសាច់បាទការរឿងសន្យាថាស្រឡាញ់យំខ្លាំងណាស់មិនអាចរស់តែគ្មានយំបានទេដល់ពេលស្រឡាញ់គ្នាបានតា3ថ្ងៃសុំយំបាយបាត់តាមតួចិត្តស្រីស្រីទេហើយយូរទេរេដូចខ្យល់បក់ចឹងម្ដងខឹងម្ដងអត់បើថាឯងចង់អាសភុយល់វិចិត្តស្រីស្រីហ៎ហើយអាន2លានក្បាលទៀតតាន់អស់ផងអញប្រាប់ហែងចិត្តស្រីស្រីហ៎ប្របាក់យល់ជាងរៀនមកកណិត1000ដងបងប្អូនអញអានៅវិគ្នាចិត្ត20ឆ្នាំហើយអញដល់មិនតាន់យល់ចិត្តផងណែហើយវាថៃបានមកនិយាយដើមខ្ញុំហ្នឹងណាហើយវាមិនប្របាក់ខ្លាំងណាស់ហើយប្របាក់យល់ចិត្តស្រីស្រីខ្លាំងណាស់ហើយពេលខ្លះគេខឹងគេគ្រាន់តែចង់ឲ្យយើងលួងទេអូយវាមិនដើមម៉ែអាណាងាយលួងទេបើបើផ្លែតខឹងចិត្តបាលៀនដងចឹងហើយគេចង់ឲ្យយើងយល់ចិត្តគេដឹងទេណែកាច់អាសំភៅដល់ណាហើយមានយល់ចិត្តស្រីស្រីខ្លះណៅទោះខ្ញុំអាចដល់ងាប់ខ្លួនខ្ញុំទៀតក៏យកមិនយល់ដែរគ្មានអាណាតាមចិត្តស្រីស្រីតោះទេទោះគ្មានរឿងអីក៏រស់រឿងឆ្លោះរស់រឿងគេឲ្យគេលួងទៀតស្អីអាក៏ប៉ុណ្ណឹងសោះក៏មិនយល់ដែរពេលខ្លះអាចមិនយល់ខ្លួនឯងដែរណាដ
ើម្បីទទួលបានរាល់វីដេអូថ្មីៗហើយមុនគេសូមអ្នកទាំងអស់គ្នាចុច like page បន្ទាប់មកសូមចុច piece following ឬជ្រើសរើសយកពាក្យថា see first រាល់វីដេអូរបស់ខ្ញុំនឹងស្ទុះចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនមុនគេសូមអរគុណសូមជម្រាបសួរចា៎ពូមីងអើយអូខ្ញុំភ្នែកមើលមិនឃើញទេសូមពីមើលមកញ៉ាំភីសារ៉ែបងប្រុសខាងមុខជួយដាក់ទៀនដល់20មើលបងណែបងសូម20មើលបងណែយក100បានណា100ក៏យកដែរអើយបងកុំឲ្យសុយណែអាខ្លួនឯងរាល់ថ្ងៃនេះគិតអីនៅមិននៅនាំឲ្យអញម្ដងសុំទៀនបានអញនាំឲ្យមានអនាគតឲ្យចេះរកស៊ីមិនទៀតតែស្មារតីនៅទៅចេះហ្នឹងបានលុយអីណាបើសម្រាប់អគុយលេងស្រើបងអាចឆ្កល់ពួកអីមុខរបរមកកណ្ដោមិនធ្វើមកហៅអញដល់សុំទៀនគេនេះអាយល់អេលោកច្រើនណាពូសុំទៀនហ្នឹងឯងក៏មុខរបរដែរអញដូចឆ្កល់ដែរអាដល់សុំទៀនតែគ្នាឯងមិនអស់ចិត្តមកនាំអញខើខ្វាក់ដល់សុំទៀនដែរអាប៉ាកាច់ដល់មានអ្នកខ្វាក់ចឹងឯងបានគេអាណិតឲ្យលុយច្រើនច្រើនហ្នឹងហេសុយប៉ារាក់ចិត្តល្អឲ្យបានលៀនឡាយបងយើងមកខ្លាយជាសេដ្ឋីចេះថាពួកអីអញតែឃើញអ្នកសុំទៀនណាខ្លាយជាអុកញ៉ាមួយផងចេះតែសំសំគ្នាដល់ណាយើងសុំទៀនទុកតែមួយថ្ងៃ5ដុល្លារទុកតែមកលៀនថ្ងៃបានមកលៀនឡាយអូយបណ្ដាប៉ារ៉ាឬបានមកលៀនថ្ងៃទេអាអាខ្លោនិយាយអីក៏ពិបាកយល់ដែរនេះបាក់ចង់យល់ទេគួយថំសំពូទម្លាក់ខ្លួនមកថំថំណាស់ហើយបងឯងកាលវិញនៅក្មេងខំរស់ស៊ីទេដល់ពេលចាស់ទៅទងឡែមហាមចឹងអូយាយតកទុកម៉េះបើឯងមានឯងមានបានតារាដល់សុំទៀនណាគេចាំដល់ហើយបើបាទលើកជើងបាទដាក់លើនេះបាទឈឺអត់ឈឺអត់ឈឺអីប៉ុណ្ណឹងអញធ្វើស្ទាយហ្នឹងអាកាច់ឯងឈរសុំលុយមុខអញនៅមើលអូឯងឲ្យខំសុំលុយអ្ហាពូចាំមានលុយច្រើនចាំខ្ញុំរស់សង្សារពួកឯងមួយពួកឯងស្លាញ់ណាគេប្រាប់ខ្ញុំមកអានេះអាក្លូអូឯងគាត់ស្លាញ់បៃសគុណងាប់ឲ្យពួកឯងខ្វាក់ឬស្លាញ់ឬស្លាញ់បៃសគុណអូយខ្វាក់អនាគតទេបងគេដាក់ទៀនមកមើលបងអានេះយក200ហើយរជឿតាបាទគាត់យកឈួតហ្នឹងឯងស្លាញ់បៃសគុណអូវាអីអញស្រឡាញ់អ៊ីណូអាយ៉ាស្រឡាញ់សម្លេងអ៊ីណូណាស់សម្លេងស្អកស្អកសម្លេងព្រោះបើថាបត់ស្រែកស្រែកវិញសម្លេងព្រោះដូចឆ្កែកវាយ3ដងចឹងអូយអូចឹងបានអូយអត់ចូលប្រពន្ធសោះតាមយកអ៊ីណូទៀតអីអានេះអាកាច់បានលុយមកនេះណែបាន7ពាន់ហើយចិត្តគ្រប់អាមកសូនមកកៅឯតានេះអញគិតគិតទៅអាស្ដាយខ្លួនណាស់ការដោពីក្មេងសម្រាប់អញមិនចាញ់លីមិនហូរទេបើថាស្រីអញមើលមុខហើយគ្មានកិច្ចរួចទេមកកផ្លោះអញគៀងជើងស្រីអញថាណាមិនដឹងទេអញតែញ៉ែបានញ៉ែបានគាត់តែញ៉ែបានហ្មងបានណាហើយបានគេអូអូបានគេដេញកាប់ហ្នឹងអាការសបៃហ្នឹងគេនិយមកាប់គ្នាដើម្បីរាប់អានមិត្តមិនដូចពួកឯងនេះស្រួលទេសបៃនេះតោះណាមកណាឡានម៉ូតូប្រយប្រយសម័យមុនណាបើថាចង់តាណាតោះអាចិះចានហេសាវណែសម័យពួកឯងនេះវាស្រួលហើយមាន Facebook មានអីគ្រាន់ញ៉ែគ្នាញ៉ែគេបាទទៀតហ្នឹងសម័យអញញ៉ែគ្នាតាមតយល់សពចុះញ៉ែគ្នាតាមយល់សពទៀតថ្មីយើងសាឡាអង្គការ JCIA សូមប្រកាសរកអ្នកដែលមានបំណងទៅធ្វើការនៅឯប្រទេសជប៉ុនប្រាក់ខែចាប់ពី1300ដុល្លារឡើងទៅសាឡានេះផ្តល់ជូនកន្លែងស្នាក់នៅនិងអាហារ3ពេលក្នុងមួយថ្ងៃសាឡាមានទីតាំងនៅឯខាងជើងព្រលានយន្តហោះភ្នំពេញ2គីឡូម៉ែត្រសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ0932402040 0932402040និង0852402240ឬទំនាក់ទំនងតាមរយៈ Facebook JCIA រកការងារនៅជប៉ុនឯណាក្លោអូឯតាណាអូទៅលួចប៉ែគេបាត់ហើយអឺយំអាឡាអូឯនឹងចោលអីអូអូហប់ហប់ហប់អេអីលួចមកវិញលួចមើលទៅម៉ៃឃើញអត់ខ្ញុំប្រាប់ឯងជឿអេមែនណាណែអីអីឯទៅលួចប៉ែគេមកទីអីអេប៉ែឯងរើសបាត់អាធ្វើបានល្អអូអេអេឲ្យមានដៃមួយអាយ៉ាបែចោលលួចគេទេឯងប្រាប់ឲ្យលូត្រាតែម្ចាស់គេអត់ដឹងបាត់ហើយយោអូក៏ទៅសំសឹកឲ្យខ្ញុំទៅវាយអាមួយនៅចុងភូមិឯមួយនោះម៉ែអាអាមួយវាយឯងណែហ្នឹងឯងអូកាត់ដៅរត់ទៅហ្មងម៉ែអើយសាហាវណាពេលទៅដល់ជួបអាហ្នឹងអូប្រាប់ខ្ញុំថាតោះយកទៅវិញអាក្លូអាមួយហ្នឹងវាយអញឲ្យមុនដល់ពេលសងសឹកឲ្យវាបាត់អូខឹងខ្លាំងពេកក៏លុយបែវាមកទៅអញយ៉ាប់ណាអូកូនឯងនេះគឺអីមិនចេះច្រឡំគេសោះហ្មងម៉ែរស់ណាបានម៉ែប្តីទៀបកូនអាឆាយ៉ារាក្លូឲ្យដាប់ទឹកឲ្យទៅអាម្ចាស់គេបោះទាត់លោអារីយកទៅលក់មកអូបានលុយអើហើយយកទៅលក់អញ្ចឹងបាត់បាត់ចៃគ្នាស្មើដល់កោមកអូកូនគេនេះចាប់ហ្មងអញអាសុខបាយពូសុខទុកធម្មតាសុខបាយមួយមើលលុយនេះវាយបានមកពីណាលុយរកបានដោយកម្លាំងយកឈាមខ្លួនឯងប្រាប់យកឲ្យធំមកវាយលុយពេលគេយកលក់មែនទេវាយដឹងធ្វើអញ្ចឹងខុសច្បាប់បាទខុសច្បាប់ហ៎ចាយបិទបន្កាយច្បាប់ឲ្យត្រូវឯងវិញច
ឈួរទេអាណាតកាយស្បោឲ្យត្រូវមួយពួកឯងមិនហេចុះក៏ឯងលួចបំពេគេលួចអសរខុសដែរឯងគ្មានចេតនាលួចទេតែព្រមលិខិតវាបង្ខំពួកឯងលួចបំពេគេចឹងហ៎ពួកឯងខើខុសច្បាប់ពួកឯងត្រូវតែជាប់គុកយ៉ាងតិចមួយអាទិត្យទៅកន្លះខែអូយជាប់គុកអីតិចបែអូរ៉ាគ្រួសារពូក្រខ្វៀនបាយស៊ីទេឥឡូវពូសុំជាប់គុកបាច់ឆ្នាំបងហេវាមិនដែលគ្មានអាណាពួកឯងជាប់គុកដល់មួយឆ្នាំទេគេមានតែមិនចង់ជាប់គុកអីពួកឯងសុំជាប់គុកឲ្យយូរឡូចាចឹងពួកឯងយកលុយនៅទៅវិញរហើយមិនបាច់ជាប់គុកទេហើយជួយជួយអ្នកភៀវទៅវិញផងកុំឲ្យគាត់ជាប់គុកអីលុយគ្រប់ចំនួនទេបីទេតែថ្ងៃក្រោយបើចាប់អាចទៀតឯងសុំជាប់គុក6ខែចាប់ឯងជួយចេញលែងទឹកខ្លៃភ្លើងហ្នឹងឯងគុកគេស្រាប់ដាក់ម្ដងដល់ពេលឯងសុំជាប់ហើយឲ្យជាប់ឯងក៏ចិត្តអាក្រក់បងវិញហ៎បែអាចចង់ទុកគុកឲ្យបងអូនឯងដល់មែនអីបានដោះលែងឲ្យជាប់គុកហើយទៅតបាទៀតតែជួបវិញមេហើយចាំមុខថ្ងៃក្រោយមិនបាច់ចាប់យកមកទេថ្ងៃអាត្រង់សុំដេកគុកហើយជួយចេញលែងទឹកខ្លៃភ្លើងទៀតហ៎ហើយមិនស្គាល់បើជើអោអាក្លោទេហើយកោតកោតកោតកោក្នុងភូមិអាណាមិនល្បីហ่ะអញឃើញមុខចង់ខ្លាចឥឡូវលោកវីអេឡិចត្រូនិកមានលក់ម៉ាស៊ីនផ្ដាច់បារីប្រើប្រាស់ចំហាយទឹកគុណភាពខ្ពស់កម្លាំងខ្លាំងផ្សាយមកកប់តម្លៃចាប់ពី15ដុល្លារឡើងទៅនិងមានច្រើនជុតដែលអាចជ្រើសរើសបានសូមទំនាក់ទំនងទូរស័ព្ទលេខ010 99 933 899ឬអាចទំនាក់ទំនងផ្ទាល់ទៅកាន់ Facebook Page លោកវីអេឡិចត្រូនិកបកទៀតហើយបកទៀតហើយអ្នកសុំទៀតរូបស្រស់សុទ្ធតែកំឡោះសខាបបោកអូនមេសទាជ្រះថ្លាសុខកំភ្លេចបដាក់ទៀតផងដាក់តិចបាត់បនតិចដាក់ច្រើនបាត់បនច្រើនឲ្យ 100% តាមចិត្តប្រាថ្នាមកឲ្យ 10,000 ដុល្លារបាត់បនច្រើនកប់មកសុំទៀតទៀតណាសុំ 10,000 មកបងយេយក 100 បានណាហ៎ងាប់អាយ៉ាដាក់បដោះ 100 អាបុកអាក្រក់ឲ្យចិត្តអាក្រក់ទៀតអ្នកខ្លួនរត់ទៅសុំរត់ទៅសុំសួស្តីលោកស្រីអ្នកកញ្ញាបបោកអូនមេសទាជ្រះថ្លាសុខកំភ្លេចបដាក់លុយអូអរគុណច្រើនបងគុណថ្ងៃនេះខ្ញុំមានមោទនភាពណាស់ដែលបានមកសុំទៀតយកលុយទៅផឹកកាហ្វេស៊ីទៀវងាប់អាយ៉ាអញមកបញ្ចាស់ស៊ីបាយកក់សោះអានេះសុំទៀនស៊ីសាគាវអេខ្ញុំមិនក្រនេះបងឯងណាមកមកមកបងប្អូនទាំងអស់គ្នារស់រត់ឡើងរស់រត់ឡើងចំនួនមានកំណត់ដែលអូយជ្រៀងបាត់ហើយដើម្បីឲ្យគេឃើញហាដិតឲ្យលើឆាតឆាតអូយជ្រៀងបាត់អីអាអញចេះទេបងប្អូនទាំងអស់គ្នាមកមុនដាក់បានមុនមកក្រោយដាក់បានក្រោយដាក់តិចបានមុនតិចដាក់ច្រើនបានមុនច្រើនអូយឃើញអត់សុំអត់បានដល់សារឲ្យអត់ជ្រៀងជាធម្មតាគេដើរសុំទៀនបារាគេជ្រៀងបារាឥឡូវជ្រៀងក៏បានដែរសាប់ថុយមកបាត់មួយមើលហ្នឹងឯងដាក់បាត់ឲ្យប្រុសមើលចង់បាននាងអើយប្រពន្ធខ្មែរចង់បានប្រពន្ធខ្មែរចេះជេអោម៉ែប្តីអូយអាឡាយក៏សុំទៀតជ្រៀងបាត់ចឹងទេអូអ வை ដាក់បាត់តំពាំងពីអីបាត់មើលអោសងសាបងអើយបងដឹកអូនខ្លាំងដល់គុំស្កាត់ដល់បងបែបនេះអូយមិនដាច់បាទអាសុំទៀតក៏ជ្រៀងបាត់អាចឹងទេអូជ្រៀងបាត់អីចោះអានឹងមិនបាត់តំពាំងពីអើយសុំមើលបងមើលមើលដាក់មើលបងអូយអស់គុណច្រើនបងមិនខ្មែរអីស្អី500នេះច្រើនពេកអូនគុំជុំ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 អូនជុំដល់ថ្នាក់ហើមភ្នែកហើយនួនល្អងយំសាច់ម្ដងម្ដងអូយបារេអូបារេបារេបាច់ជ្រៀងអូយយំទឹកទ្រូងងាប់បាត់ឡោះហើយជួយជួយអាក្លោជួយចាប់ជួយចាប់អាយអើយរត់បាត់ឡោះអើយអាស្រែកនោះស្រែកពេកហើយដល់កោអូអាយតាអ៊ីណូចូលខ្លួនចឹងអានឹងអ៊ីណូផងអាតាបៃសគុនចូលទៀតឈួតបងអាយអូទុំប្រាំងពីអីអើយមួយទឹកអោសាក់មុតអូយបារេអូជុកជ្រៀងទៅអាបាត់តំពាំងពេកក៏ជ្រៀងមួយទឹកសម្បត្តិដែរបងអូទាំងអស់គ្នាកំនៅរញរៀតឈោះស្មឹងធ្វើអីញ៉ាប់ទៅយកលុយមកដាក់បច្ច័យឲ្យអ្នកសុំទៀតចំនួន3សំលុយទីឡានជីអញរត់តាបៃកកស៊ីឃើញអាយសុំទៀតចាំងលុយទីឡានជីបងបងអូនជិះតាបើអត់លុយខ្មែរដាក់លុយដុល្លារដាក់ច្រើនកាលណាស្បែកសកាលនឹងអញដូចឆ្ងល់វាហ្មងអេរាប់លុយរាប់លុយរាប់លុយអឺដល់កលុយច្រើនអត់ទាស់ហើយគឺយេមិនបាច់ខំរៀនធ្វើការនាំទៅហត់បើយើងចេះប្រកាសប្រាក់រត់តាមហៅប្រាក់រត់តាមហៅក្បាលអីស្អីជំទាវសុំគេដល់សោះកោណែវាយធ្វើគេដល់ហើយអាពីដែរឆ្អុយដល់វិញអូចាក់ក្បាលចាក់ក្បាលទៅអូយយីពួកអាស្អីគេនេះមួយថ្ងៃមួយថ្ងៃគិតខំរៀនរកការងារធ្វើទេនាំឲ្យដើរសុំទៀនក្រមាប្រកាសពួកឯងធ្វើចឹងវាអត់ល្អបានច្រើនទេចៃអញខ្លាំងមកអូយការនេះគ្មានបានលុយទេអូគ្មានអីបារៀលបងអាសុំអត់បានអត់បានអីតិចបងចុះនេះស្អីគេនេះនេះនេះអញស្ទាបមើលអានេះស្អីគេមិនមែនលុយទេចុះតែនឹងបែរលុយទេថាវិការតើនំជូនដោយ F192 លក់គ្រប់មុខជួយថ្លៃបំផុត